សូមស្វាគមន៍មកកាន់វីដេអូថ្មីនៅថ្ងៃនេះយើងមកសិក្សាអំពីសន្ទនាខ្លីមួយទៀតហើយដែលទាក់ទងទៅនឹង animal on the farm បាទណាសត្វនៅលើកសិដ្ឋានដែលនេះយើងនឹងមានតួអង្គបុប្ផានិងបូរិតអញ្ចឹងបុប្ផាបានសួរទៅរិតថា is this Mr. Mao farm យើងប្រែថាតើនេះជាកសិដ្ឋានរបស់លោកម៉ៅឬបុរិតឆ្លើយថា yes it is បាទវាជាកសិដ្ឋានរបស់លោកម៉ៅបុប្ផាបានសួរបន្តទៀតថា what animal does he have on the farm តើសត្វអ្វីខ្លះមាននៅលើកសិដ្ឋានរបស់គាត់បុរិតឆ្លើយថា he has pig cow oxen ducks and chicken គាត់មានចិញ្ចឹមជ្រូកគោញីគោឈ្មោលទាហើយនឹងមាន់ជាច្រើនបុប្ផា what does he plant on the farm តើគាត់ដាំអ្វីនៅលើកសិដ្ឋាន he plant rice and banana គាត់ដាំស្រូវហើយនឹងចេក what does he sell in the market តើគាត់លក់អ្វីនៅផ្សារនេះណាតើគាត់យកអ្វីលក់នៅផ្សារ he sell rice banana and other things គាត់លក់ស្រូវចេកហើយនឹងអ្វីជាច្រើនទៀតបាទក៏សូមអរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូនេះហើយបើមិនទាន់បានចុច Subscribe សូមចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីជាបន្តទៀតបាទ